សួស្តីបងប្អូនមកថ្ងៃនេះយើងបានមកលេងនៅអឺគេហៅថាថ្មក្រាលតំបន់ទេសចរមានទឹកជ្រោះស្អាតល្អទេសភាពល្អនេះភ្នំពោះវាមិនដល់អរ៉ាល់ទេប៉ុន្តែស្តៀងស្តៀងអរ៉ាល់ដែរហ្នឹងព្រោះនេះទេសភាពហើយឡានច្រើនថ្ងៃអាទិត្យឥឡូវពួកយើងបានមកលេងប្រហែលជាប្រហែលជា2 3ម៉ោងហើយឥឡូវត្រឡប់ទៅវិញហើយ ត្រឡប់ទៅភ្នំពេញវិញវាឆ្ងាយដែរពីភ្នំពេញមកប្រហែលជាលបាក់ជា100ជាងគីឡូដែរ150 160ដែរប៉ុន្តែម្ដុំនេះខ្ញុំគិតនៅតំបន់ទេសចរថ្មក្រាលនេះខ្ញុំគិតថាស្អាតស្អាតលើសលើសលើសតំបន់អឺនានាអើវាមិនដល់កូលែនវាមិនដល់អីទេគាត់ថាវាផាកផាលតែបើភ្នំមិនចាញ់កូលែនហ្មងនេះនេះភ្នំ នេះនេះក៏ភ្នំនោះក៏ភ្នំឃើញចុងលំលំនេះជុំវិញភ្នំទាំងអស់នេះភ្នំទាំងអស់សប្បាយណាស់មន្ទីរចរនេះហើយយើងចូលមកយើងអស់ក្នុងម្នាក់អស់ប្រហែលជា1000រៀលទេតែក្បាលឡាន5000បើទៅខាងលោកខាងមុខរដ្ឋីគាត់យកថ្លៃទីក្បាលឡានដល់15000មកតែយើងនៅនេះប្រហែលជាតែ15000ទេស្រួលនេះទេសភាពស្អាត ភ្ញៀវទេសចរមកច្រើននេះរាប់រាប់ពាន់រាប់ម៉ឺនឡានណានេះមកលេងនេះហើយសន្តិសុខសន្តិសុខល្អនេះយើងបង់តែ5000នេះចូលមកសប្បាយអរគុណជម្រាបលា bye bye ជួបគ្នានៅពេលក្រោយ។